They tell me that I'm never gonna make it. They want គ្រូសុខសប្បាយធម្មតាទេណាចឹងថ្ងៃនេះយើងមករៀនមានយើងបន្តទៀតបាទគឺតកតងជាមួយនឹងអត្ថបទមួយបាទតកតងទៅនឹងអត្ថបទកសែតមួយដែលគ្រូដកស្រង់បាទគឺមានចំណងជើងថាណានេះអស់នេះឃើញហើយគឺcoastal precision planning public bus service អូខេអញ្ចឹងមុននឹងចាប់ផ្ដើមអានអត្ថបទមួយនេះយើងចូលទៅដល់សិក្សាទៅលើ vocabulary យើងបន្តិចសិនណាអូខេអញ្ចឹងនេះអញ្ចឹងដើម្បីទទួលបាននៅវីដេអូថ្មីក៏ដូចជាការរៀនភាសាអង់គ្លេសណាសម្រាប់អ្នករៀនដំបូងនិងអ្នកចេះខ្លះហើយបាទយើងអាចជួយអ្នកទាំងអស់គ្នាអាចជួយ subscribe ជួយចុចពាក្យថាចុចរូបសញ្ញារូបបណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីក៏ដូចជាការលើកទឹកចិត្តដល់លោកគ្រូផងដែរណាអញ្ចឹងដើម្បីកុំឲ្យខាតពេលបាទសិនសូមយើងមើលទាំងអស់គ្នានេះ vocabulary នេះបាទគឺយើងបកជាខ្មែរបកថាវិទ្យាស័ព្ទគឺយើងបកថាការសិក្សាពាក្យថ្មីណាអញ្ចឹងពាក្យដែលលោកគ្រូចង់ឲ្យទាំងអស់គ្នាចេះថ្ងៃនេះគឺដូចមាននៅលើ slide នេះស្រាប់បាទទី1គឺពាក្យ coastal វាជា adjective ដែលយើងបកថានៃឆ្នេរខ្សាច់ឬក៏នៃមាត់សមុទ្រណាអូខេ public បាទ public គឺជា noun បាទថាពាក្យជា noun part of speech វាជា noun គឺយើងបកថាសាធារណៈ service បាទជា noun សេវាកម្មបាទយើងមានពាក្យនេះមួយរៀងវែងបន្តិចណាគឺគេថា the Ministry of Public Works and Transport អូខេអញ្ចឹងពាក្យហ្នឹង the Ministry of Public Works and Transport យើងមកថាក្រសួងសាធារណការនិងដឹកជញ្ជូនបាទហ្នឹងយើងត្រូវចាំដែរសម្រាប់អ្នករៀនអស់នេះណាអូខេចំណែកឯពាក្យនេះ provincial administration បាទយើងបកថារដ្ឋបាលខេត្តណាអូខេ feasibility បាទភាពអាចធ្វើបានបាទពាក្យមួយទៀតដែលយើងត្រូវរៀនគឺ public transport system បាទ public transport system បាទមានប្រព័ន្ធដឹកជញ្ជូនជាសាធារណៈណាdeputy governor បាទ deputy governor យើងបកថាអភិបាលរងអូខេ suitable ដែលសមរម្យ in addition to គឺជា preposition យើងបកថាបន្ថែមណាបន្ថែមពីលើអូខេ available ជា adjective ដែលអាចរកបានណាដែលអាចរកបានប្រើបានអូខេរណៈពាក្យចុងក្រោយគឺ face អូខេ face or face អូខេ face មានន័យថាដំណាក់កាលណាដំណាក់កាលអញ្ចឹងនេះគឺជាពាក្យដែលយើងត្រូវរៀនឥឡូវយើងត្រឡប់មកការអានអត្ថបទកសែតនេះបាទកសែតនេះគឺលោកគ្រូដកស្រង់ចេញពីកសែតភ្នំពេញប៉ុស្តិ៍យកតែ2ឬ3 paragraph សម្រាប់រៀនអានណាទាំងអស់គ្នានឹងការបកប្រែណាយើងចង់មើលអត្ថន័យទាំងមូលយើងអាចចូលទៅក្នុងwebsite របស់ឬក៏ Telegram របស់កសែតភ្នំពេញប៉ុស្តិ៍បានណាអញ្ចឹងលោកគ្រូគាត់ដែរជួយបងប្អូនអរគ្នាក្នុងការអានភាសាអង់គ្លេសនិងការរៀនបកប្រែណាថាតើភាសាអង់គ្លេសគេប្រើប្រាស់យ៉ាងណាណាអូខេឥឡូវយើងមើលទាំងអស់គ្នាcoastal precision planning public bus service បាទអញ្ចឹងនេះជាចំណងជើងនេះយើងដឹងហើយគឺ precision គឺជាឈ្មោះខេត្តមួយណាខេត្ត precision គឺស្ថិតនៅតំបន់មាត់សមុទ្រហ្នឹងឯង coastal បាទអញ្ចឹងខេត្ត precision ដែលជាតំបន់ជាខេត្តនៅជាប់មាត់សមុទ្រគឺមានផែនការសេវាកម្មរថយន្តជាសាធារណៈបាទ and the Ministry of Public Work and Transport and the Provincial Administration are studying the
feasibility of launching a public transport system with 300 buses operating in Sihanoukville before expanding throughout the coastal province ចឹងយើងបកប្រែពីទៅនេះទៅមុនគឺក្រសួងណា public work and transport នោះយើងបកថាក្រសួងសាធារណការនិងដឹកជញ្ជូនហើយនឹងមកយើងបកនេះadministration នេះគឺរដ្ឋបាលខេត្តព្រះសីហនុហ្នឹងបាទទាំងពីរនាក់ហ្នឹងណាគឺកំពុងតែសិក្សាឃើញទេគឺកំពុងតែសិក្សាបាទគេ feasibility ហ្នឹងបាទសិក្សាទៅលើភាពដែលអាចធ្វើទៅបានបាទនៃការចាប់ផ្ដើម launching បាទនៃការចាប់ផ្ដើមប្រព័ន្ធដឹកជញ្ជូនជាសាធារណៈណាបាទជាមួយនឹងគេរថយន្តក្រុងចំនួន300ណាដែលនឹងប្រតិបត្តិការនៅក្នុងខេត្តព្រះសីហនុមុនពេលណា before មុនពេលការពង្រីកទូទាំងរាជធានីខេត្តដែលនៅជាប់តំបន់មាត់សមុទ្របាទអញ្ចឹងនេះគឺជាព័ត៌មានថ្មីមួយសម្រាប់អ្នកទាំងអស់គ្នាណាបាទហ្នឹងគឺយើងបកអញ្ចឹងណាអូខេយើងអានបន្តទៀត the governor Longding Monks told the Post on the 24th February that the officials are also preparing to establish a smart parking system in Salus Market area in Sihanoukville អញ្ចឹងនៅនេះគេដាក់ថាអភិបាលរងលោក Longding Monk បានប្រាប់សារព័ត៌មានភ្នំពេញប៉ុស្តិ៍ The Post មាននៅភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃទី21ខែកុម្ភៈហ្នឹងថា official ហ្នឹងគឺមន្ត្រីណាគឺមន្ត្រីហ្នឹងគឺកំពុងតែរៀបចំផងដែរដើម្បីធ្វើការបង្កើត establish បង្កើតនៅប្រព័ន្ធចតឆ្លាតវៃមួយបាទប្រព័ន្ធឆ្លាតវៃមួយនៅក្នុងតំបន់នេះ area របស់ area មុននៅក្នុងតំបន់ផ្សារលើស្ថិតនៅក្នុងព្រះសីហនុខេត្តព្រះសីហនុណា He said the provincial administration and the public work department expect to have between 60 to 70 city buses suitable to the road situation បាទយើងអាន full stop នេះគាត់នឹងពីណាគេគឺលោក Longding Monk ដែលជាអភិបាលរងហ្នឹងគាត់បានមានប្រសាសន៍ថារដ្ឋបាលខេត្តហើយនឹងមន្ទីរសាធារណការណារំពឹងថានឹងមានរថយន្តក្រុងហ្នឹងចំនួនចន្លោះពី60ទៅ70ណាឲ្យសមរម្យទៅនឹងស្ថានភាពផ្លូវណា In addition to those city buses the private businesses are also planning to make 200 more buses available to the provincial administration for the future road expansions បាទអញ្ចឹង in addition to នេះយើងបន្ថែមពីលើរថយន្តក្រុងទាំងអស់នោះក្រុមហ៊ុនឯកជនណាក៏មានគម្រោងការផងដែរដើម្បីផ្ដល់នៅឬក៏បង្កើតនៅរថយន្តក្រុងចំនួន200បន្ថែមទៀតដើម្បីផ្ដល់ទៅឲ្យរដ្ឋបាលខេត្តសម្រាប់ការពង្រីកផ្លូវក្នុងពេលអនាគតអញ្ចឹង expansion នេះការពង្រីកហើយ road នេះមកស្មើនឹងពាក្យ road គឺផ្លូវ It is still in the planning phase so if you're asking when exactly it will begin I cannot answer that yet as we are still in discussion and are in the process of organizing everything. It is too large of an undertaking to just do it immediately without careful planning, he said. បាទអញ្ចឹង he said នេះគឺពីណាគេគឺលោកដដែលណាគឺលោក
ឡុងឌីម៉ងដដែលដែលជាអភិបាលរដ្ឋហ្នឹងគាត់មានប្រសាសន៍ថាម៉េចវាមានប្រសាសន៍ថាគាត់មានប្រសាសន៍ថាវាគឺស្ថិតនៅដំណាក់កាលធ្វើផែនការនៅឡើយទេដូច្នេះប្រសិនបើអ្នកសួរថាពេលណាឲ្យប្រកាសនឹងចាប់ផ្ដើមនោះខ្ញុំមិនអាចឆ្លើយបានថាពេលណានោះទេនៅខណៈពេលដែលយើងកំពុងស្ថិតនៅក្នុងការពិភាក្សាគ្នានៅឡើយហើយគឺស្ថិតនៅក្នុងដំណាក់នៅក្នុងដំណើរការនៃការរៀបចំអ្វីៗសពបែបយ៉ាងវាគឺជាការងារឬការទទួលរ៉ាប់រងធំណាស់ដែលចាប់ផ្ដើមធ្វើវាភ្លាមដោយគ្មានគម្រោងការឲ្យបានច្បាស់លាស់និងត្រឹមត្រូវនោះបាទអញ្ចឹងមេរៀនរបស់លោកគ្រូមានប៉ុណ្ណឹងណាសូមអរគុណច្រើនសូមជម្រាបលា